មានគុណភាពប្រកបដោយគុណភាពដែលចេញពីសាលានេះដែលធ្វើឲ្យខ្ញុំជាអាណាព្យាបាលហ្នឹងគឺថាពេញចិត្តនិងមានការគាំទ្រ 100% ចំពោះការបង្ហាត់បង្រៀនក្រោយពីខ្ញុំសម្រេចចិត្តឲ្យកូនមករៀននៅសាលា idea នេះដោយខ្ញុំមើលឃើញថាសាលាដែលបោះពិនិត្យទៅលើសាស្ត្រាចារ្យនិងអ្នកគ្រប់គ្រងនេះសិតអ្នកដែលមានបទពិសោធន៍ពងពុះដែលមានចេញពីសាលាដែលល្បីនិងមានសញ្ញាបត្រហើយក្នុងរយៈកាលកន្លងមកនេះបងខ្ញុំឃើញថាកូនដែលមករៀននេះគឺមានគុណបត្រល្អមានគុណភាពប្រកបដោយគុណភាពដែលចេញពីសាលានេះដែលធ្វើឲ្យខ្ញុំជាអាណាព្យាបាលហ្នឹងគឺពេញចិត្តនិងមានការគ្រប់គ្រង 100% ចំពោះការបង្ហាត់បង្រៀននិងការបណ្ដុះបណ្ដាលរបស់សាលាលោកយុវទាំងអស់នេះខ្ញុំសូមដែលបានកូនហ្នឹងគឺថាកែប្រែតាំងពីអតិចរិតតាំងពីចំណេះដឹងដែលជាបទពិសោធន៍របស់គ្រូដែលមានចំណេះដឹងគ្រប់គ្រងក្នុងការបង្ហាត់បង្រៀនកូនបាននេះខ្ញុំសម្រេចចិត្តមួយហើយមួយទៀតឲ្យមករៀនអ្នកនាងបើនិយាយពីការផ្លាស់ប្ដូរពីចំណេះដឹងផ្នែកភាសាអង់គ្លេសដែលបានមករៀននៅសាលា idea នេះយើងឃើញថាខុសគ្នាឆ្ងាយព្រោះអីពីមុនមកកូនរៀនបើនិយាយពីរៀនតែ4 5 6ឆ្នាំប៉ុន្តែលទ្ធផលខ្ញុំឃើញថាដូចជាមិនមានអីរីចម្រើនតែក្នុងរយៈកាលដែលមករៀននៅសាលានេះតែក្នុងរយៈពេលតែជាមួយឆ្នាំហើយជាមួយឆ្នាំពីហ្នឹងហើយជាមួយឆ្នាំខ្ញុំឃើញថាមានការរីចម្រើនខុសប្លែកពីគួរឲ្យកត់សម្គាល់បាទតែអាចឲ្យជឿទុកចិត្តបានតែម្ដងកូនដល់ថាកូននេះគឺអាចនិយាយជាមួយបរទេសជាមួយអីបានមិនមែនថាយើងបណ្ណថាទេខ្ញុំក៏ថាចេះទីទួលអីចឹងទៅខ្ញុំសួរទៅគាត់ឆ្លើយខ្ញុំពងវាតែម្ដងហើយពីមុនមកខ្ញុំសួរទៅគាត់រត់ឡើយតែអត់មានការឆ្លើយតបចឹងបានខ្ញុំជឿថាថ្នាក់បណ្ដុះបណ្ដាលរបស់គ្រូនេះគឺមានគុណភាពបាក់លាស់ចំពោះក្មេងអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមពីវនីដល់មិត្តភក្តិក៏ដូចជាបងប្អូនទាំងអស់ដែលមានបុត្រធីតាទាំងអស់គឺថាបងប្អូនគួរតែគិតឃើញថាសាលាដែលមានគុណភាពហើយមានការអនាម័យច្បាស់លាស់ត្រឹមត្រូវហើយរៀនទៅមានគុណភាពពុះពោះគួរណាស់តែអញ្ជើញឲ្យបញ្ជូនកូនចៅរបស់លោកអញ្ជើញមករៀននៅសាលានេះមិនខុសដងដូចជាខ្ញុំចឹងដែរបាទព្រោះអីខ្ញុំជឿជាក់លើ 100% ជាពិសេសគឺខ្ញុំតែម្ដងកូនខ្ញុំទាំងពីរនាក់នេះដែលបានទទួលការបណ្ដុះបណ្ដាលពីលោកគ្រូហើយគេបានតាមដាននៅអតចរិតនៃការរៀននីតិរបស់គាត់ជារៀងរាល់ខែបាទចាដបងឡើយខ្ញុំគិតមិនចេះបើគិតទៅសម្រាប់ទីតាំងនោះសម្រាប់សកខេត្តតកៅទាំងមូលតែម្ដងដែលមានសាលាជាច្រើនដែលមានបង្កើតថ្នាក់ភាសាអង់គ្លេសនឹងអញ្ចឹងណាខ្ញុំអត់សូវមានចំណាប់អារម្មណ៍ជាមួយដោយសារលក្ខណៈមួយវាដូចជាសាមញ្ញវាអត់មានបែបស្តង់ដារអីណាមួយអញ្ចឹងណាគ្រូអញ្ចឹងខ្ញុំឃើញសាលាលោកគ្រូបង្កើតឡើងរៀបចំមកវាស្តង់ដារបែបគេថ្នាក់អន្តរជាតិដែលមានអាគោលវិធីមួយដែលនៅក្នុងហ្នឹងយើងសួរបន្ទាប់ពីខ្ញុំដែលសួរព័ត៌មានទៅយើងមានចំណាប់អារម្មណ៍មួយហើយណាបែបស្តង់ដារហ្នឹងគោលវិធីនៃការបង្រៀននឹងម៉េចម៉េចណាតាមមានធមមានអីអញ្ចឹងទៅវាលក្ខណៈមួយរៀបចំបានល្អហើយអញ្ចឹងអាហ្នឹងយើងចាប់ផ្ដោតអារម្មណ៍នឹងមួយទៅចំណុចមួយទៀតទៅលើការសិក្សាបន្ទាប់ពីចូលបានរៀនមករយៈមកប្រហែលជាមួយខែអញ្ចឹងណាយើងមានចង់និយាយថាយើងធ្វើតេស្តជាមួយកូនហើយតើមិនវិញការសិក្សារបស់ខ្លួនឯងមិនវិញអញ្ចឹងដែរណាអញ្ចឹងទៅវាមានលក្ខណៈឃើញយើងផ្លាយទៅយើងគិតថាសាលានឹងវាមានលក្ខណៈមួយអាចដើរទៅមុខជឿនលឿនជាងគេហើយស្រេចនៅក្នុងខេត្តតកែវនេះមួយហើយស្រេចចាហ្នឹងយើងថាមានចំណាប់អារម្មណ៍យើងចង់ឲ្យកូនចៅហើយក៏មានចំណាប់អារម្មណ៍មួយយើងឃើញអញ្ចឹងយើងក៏បានផ្សព្វផ្សាយជូនទៅដល់បងប្អូនអីអញ្ចឹងណាឃើញកូនក្មួយយើងអត់សូវចាស់អីអញ្ចឹងយើងជួយប្រាប់គាត់ឲ្យមកចូលសិក្សានៅទីនេះអញ្ចឹងណាចាអញ្ចឹងខ្ញុំស្ទងសមត្ថភាពវារហូតមកស្ទងរហូតដល់ចប់មួយធមរបស់វាអញ្ចឹងទៅខ្ញុំគិតថាវាមានការរីកចម្រើនច្រើនទី1គឺវាមានភាពក្លាហានក្នុងខ្លួនរបស់វាណាវាមានសេចក្តីក្លាហានវាអាចនិយាយបានខ្លះៗវាអត់មានការខ្មាស់អៀនវាអីអញ្ចឹងណាគ្រូវាអាចរីកចម្រើននៃអាសមត្ថភាពរបស់វាឆ្ងល់វាចេះសួរវាចេះអីហើយចង់និយាយថាវាលក្ខណៈមួយវាចាប់តាមចង់រៀនហើយស្រេចយើងមានហេតុផលជាច្រើនក្នុងការបញ្ជូនកូនឲ្យមករៀននៅ idea ឆ្លងកាត់ការសិក្សា
នៅក្នុងទីរួមខេត្តតកែវកន្លងមកខ្ញុំឃើញថាយើងមានសាលាច្រើនប៉ុន្តែក្នុងចំណោមសាលាទាំងអស់ហ្នឹងខ្ញុំបានសម្រេចយកសាលា ID ជាគោលដៅមួយសម្រាប់មកឲ្យកូនរបស់ខ្ញុំសិក្សាដោយសារខ្ញុំមើលឃើញអំពីកម្មវិធីសិក្សារបស់ ID មានលក្ខណៈទូលំទូលាយហើយមានលក្ខណៈជាស្តង់ដារអន្តរជាតិហើយបើនិយាយអំពីគុណភាពក្នុងការសិក្សារបស់សិស្សពីលោកគ្រូអ្នកគ្រូយើងឃើញថាយើងទទួលបានផលយ៉ាងល្អជាផ្លែផ្កាសម្រាប់ពួកគាត់ទាំងអស់គ្នាកូនរបស់ខ្ញុំទាំងពីរនាក់គាត់មានភាពក្លាហានក្នុងការរៀនសូត្របានន័យថារាល់លំហាត់ឬក៏អាសាញ់មិនផ្សេងផ្សេងគឺគាត់តែងតែធ្វើបានយ៉ាងទៀងទាត់គ្រប់ពេលវេលាទាំងអស់ហើយមួយផ្នែកទៀតគាត់ក្លាហានក្នុងការប្រស័យតាក់ទងជាមួយនឹងមិត្តរួមថ្នាក់ក៏ដូចជាខាងសហគមន៍ក៏ដូចជាលោកគ្រូអ្នកគ្រូនៅតាមសាលាបឋមសិក្សារបស់គាត់ផងដែរជាពិសេសទៅទៀតនោះពួកគាត់បានចំណាយពេលដ៏មានតម្លៃក្នុងការសិក្សារបស់គាត់ហ្នឹងគាត់យកទៅចែកចាយទៅដល់ការសិក្សាផ្នែកភាសាអង់គ្លេសនៅតាមសាលាបឋមសិក្សារបស់គាត់ដោយមានការលើកសរសើរពីលោកគ្រូអ្នកគ្រូនៅតាមសាលាផងដែរបាទអរគុណបាទអរគុណបាទបាទ